អ៊ីរ៉ង់អាចវាយប្រហារប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកនៅតំបន់មជ្ឈិមបូព៌ាបានយ៉ាងដូចម្តេចទោះបីត្រូវបានបាញ់ប្រហារដោយមីស៊ីល Tomahawk Cruise រាប់រយគ្រាប់និងបាត់បង់ប្រព័ន្ធការពារអាកាសភាគច្រើនក៏ដោយចម្លើយគឺស្ថិតនៅក្រោមដីអ៊ីរ៉ង់រក្សាទុកមីស៊ីល ballistic របស់ខ្លួនលាក់នៅជ្រៅក្នុងដីនិងរូងភ្នំដែលធ្វើឲ្យវាពិបាកខ្លាំងក្នុងការវាយប្រហារឬបំផ្លាញមិនត្រឹមតែប៉ុណ្ណោះអ៊ីរ៉ង់ក៏មានមីស៊ីលផលិតដោយខ្លួនឯងឈ្មោះ Fatah មីស៊ីលដែលអ៊ីរ៉ង់អះអាងថាអាចហក់ក្នុងល្បឿន hypersonic ផងដែរមានរបាយការណ៍ថាអ៊ីរ៉ង់អាចធ្វើឲ្យមីស៊ីលឆ្លងកាត់ប្រព័ន្ធការពារមីស៊ីលរបស់អ៊ីស្រាអែលដូចជា Iron Dome, Arrow Missile Defense System និង David Sling ដោយប្រើមីស៊ីល Fatah 2មីស៊ីលនេះត្រូវបានបំពាក់ដោយយានហោះ Hypersonic Glide Vehicle (HGV) ដែលអាចឈានដល់ល្បឿនចន្លោះពី Mach 5 ដល់ Mach 20ឬប្រហែល 17,900 គីឡូម៉ែត្រក្នុង1ម៉ោងប្រហែល 10,000 ម៉ាយល៍ក្នុង1ម៉ោងនៅល្បឿនខ្លាំងបែបនេះប្រព័ន្ធការពារអាកាសដូចជា Iron Dome, Arrow និង David Sling មានពេលតិចណាស់ក្នុងការរកឃើញតាមដាននិងបាញ់ទប់មីស៊ីលដូច្នេះការចាប់ទប់វាគឺពិបាកខ្លាំងរបៀបដែលវាធ្វើការដំបូងមីស៊ីល Fatah 1បាញ់ឡើងដោយប្រើឧស្ម័នរឹង Solid Fuel Booster ដែលជួយបង្កើនល្បឿនឲ្យដល់ Hypersonic ប្រហែលជាលើស Mach 15ខណៈវាឡើងទៅកម្ពស់ខ្ពស់ពេលវាឡើងដល់ជិតព្រំដែនបរិយាកាស Booster នឹងផ្ដាច់ចេញហើយយានក្លាយដែលផ្ទុកក្បាលក្របែកនឹងបន្តហោះដោយខ្លួនឯងបន្តមកវាចូលមកក្នុងបរិយាកាសវិញក្នុងល្បឿនខ្លាំងយានក្លាយនេះប្រើរចនាសម្ព័ន្ធអាកាសវិទ្យានិងម៉ាស៊ីនឥន្ធនៈរាវតូចមួយដើម្បីបដូរទិសដៅហោះបានជាទូទៅវាហោះនៅកម្ពស់ប្រហែល12ទៅ30គីឡូម៉ែត្រពីលើដីពេលវាចូលជិតគោលដៅវានឹងធ្លាក់ចុះទៅកម្ពស់ទាបហើយធ្វើចលនាបត់កិច្ចយ៉ាងលឿនក្នុងល្បឿនលើស Mach 5ការរួមបញ្ចូលគ្នារវាងល្បឿនខ្ពស់ការបត់កិច្ចបានលឿននិងផ្លូវហោះដែលផ្លាស់ប្ដូរជាញឹកញាប់ធ្វើឲ្យប្រព័ន្ធការពារអាកាសពិបាកក្នុងការតាមដានឬបាញ់ទប់មីស៊ីលអ្វីដែលធ្វើឲ្យ Fatah 2ខុសពីមីស៊ីល ballistic ធម្មតាគឺសមត្ថភាពបដូរទិសក្នុងពេលកំពុងហោះមីស៊ីលធម្មតាហោះតាមផ្លូវកោងដែលអាចទាយទុកបានប៉ុន្តែ Fatah 2អាចបដូរទិសដោយប្រើផ្ទៃគ្រប់គ្រងអាកាសនិងបំពង់បាញ់ដែលអាចផ្លាស់ប្ដូរបានដែលប្រើឥន្ធនៈ Hydrazine ដើម្បីកែទិសដៅក្នុងពេលវាហោះនេះហើយជាមូលហេតុដែលអ្នកឃើញអ្វីដែលគេហៅថាកន្ទុយនាគនៅលើមេឃប្រទេសអ៊ីស្រាអែលការផ្លាស់ប្ដូរទិសដៅហោះជាបន្តបន្ទាប់និងមិនអាចទាយទុកមិនបានបែបនេះធ្វើឲ្យមីស៊ីលពិបាកណាស់ក្នុងការតាមដានផ្លូវហោះដែលប្លែកៗនិងមិនទៀងទាត់របស់វាធ្វើឲ្យប្រព័ន្ធរ៉ាដាច្រឡំហើយធ្វើឲ្យប្រព័ន្ធគណនាគោលដៅ targeting algorithms ពិបាកដំណើរការព្រោះប្រព័ន្ធទាំងនេះត្រូវបានរចនាឡើងសម្រាប់តាមដានមីស៊ីលធម្មតាដែលហោះតាមផ្លូវមានស្ថិរភាពនៃកណ្ដាលប្រព័ន្ធជំរុញ propulsion systems របស់វាមានម៉ាស៊ីនឥន្ធនៈរឹងរាងមូលដែលមានបំពង់បាញ់អាចផ្លាក់ទីបានវាអាចជួយឲ្យមីស៊ីលបង្វិលទិសបានយ៉ាងច្បាស់និងគ្រប់គ្រងល្បឿនបានល្អនៅពេលវាចូលមកក្នុងបរិយាកាសវិញលក្ខណៈនេះធ្វើឲ្យមីស៊ីលមានភាពរហ័សរហួនក្នុងការបត់កិច្ចពីការបាញ់ទប់ក្បាលក្របែក warhead ដែលភ្ជាប់ជាមួយយានចូលបរិយាកាសដែលអាចបង្វិលទិសបានក៏អាចផ្លាស់ប្ដូរផ្លូវហោះបាននៅដំណាក់កាលចុងក្រោយផងដែរវាធ្វើឲ្យការបាញ់ទប់កាន់តែពិបាកនិងកាត់បន្ថយឱកាសនៃការការពារជោគជ័យមន្ត្រីអ៊ីរ៉ង់ក៏បានអះអាងថាមីស៊ីល Fatah 2មានសមត្ថភាពកិច្ចរ៉ាដាផងដែរដែលអាចមានបច្ចេកវិទ្យា stealth ឬបច្ចេកវិទ្យាដែលធ្វើឲ្យវាពិបាកក្នុងការរកឃើញអ៊ីរ៉ង់ក៏បានអះអាងថាមីស៊ីល Fatah 2បានឆ្លងកាត់ប្រព័ន្ធការពារអាកាសរបស់អ៊ីស្រាអែលដូចជា Iron Dome និងបានវាយប្រហារគោលដៅសំខាន់ៗរួមមានមូលដ្ឋានស៊ើបការយោធានិងទីបញ្ជាការការពារអាកាសនៅទីក្រុង Tel Aviv សម្រាប់ការយល់ដឹងបន្ថែមមីស៊ីល Fatah 1ដែលជិនមុននេះគឺជាអាវុធប្រើអ៊ីនធឺណិតរឹងពីរដំណាក់កាលវាមានយានចូលបរិយាកាសដែលអាចបង្វិលទិសបានហើយអាចកែប្រែផ្លូវហោះនៅពេលកំពុងធ្វើដំណើរក្បាលគ្រាប់របស់វាក៏មានប្រព័ន្ធគ្រប់គ្រងទិសដៅដែលអាចអនុញ្ញាតឲ្យវាបត់កិច្ចបានទាំងនៅដំណាក់កាលកណ្ដាលនិងដំណាក់កាលចុងក្រោយនៃការហោះនៅពេលខ្លះវាអាចធ្វើចលនាបត់កិច្ចនៅចម្ងាយប្រហែល100គីឡូម៉ែត្រមុនដល់គោលដៅមួយចំណោមបញ្ហាធំបំផុតរបស់ប្រទេសអ៊ីស្រាអែលគឺទំហំដីតូចបើប្រៀបធៀបតាមផ្ទៃដីប្រទេសអ៊ីរ៉ង់មានទំហំធំជាងអ៊ីស្រាអែលប្រហែល75ដងឬប្រហែល 7400% ការប្រៀបធៀបនេះបង្ហាញថាអ៊ីស្រាអែលមានទំហំតូចខ្លាំងដូច្នេះមីស៊ីលណាមួយដែលបាញ់ទៅកាន់អ៊ីស្រាអែលអាចទៅដល់គោលដៅក្នុងរយៈពេលតែប៉ុន្មាននាទីប៉ុណ្ណោះវាធ្វើឲ្យពេលវេលាសម្រាប់ការរកឃើញការព្រាមាននិងការជំនះប្រជាជនមានពេលតិចណាស់តាមភូមិសាស្ត្រប្រទេសអ៊ីស្រាអែលមានប្រវែងប្រហែល470គីឡូម៉ែត្រពីភាគខាងជើងទៅភាគខាងត្បូងប្រហែល290ម៉ាយប៉ុន្តែនៅកន្លែងដែលចង្អៀតបំផុតវាមានទទឹងត្រឹមតែប្រហែល15គីឡូម៉ែត្រប្រហែល9ម៉ាយប៉ុណ្ណោះចំណែកទទឹងធំបំផុតមានប្រហែល135គីឡូម៉ែត្រប្រហែល84ម៉ាយដោយសារប្រទេសអ៊ីរ៉ង់មានផ្ទៃដីធំជាងខ្លាំងវាអាចលាក់ស្តុកមីស៊ីលរបស់ខ្លួននៅទីតាំងជាច្រើននេះធ្វើឲ្យអ៊ីស្រាអែលពិបាកក្នុងការស្វែងរកនិងបំផ្លាញកន្លែងផ្ទុកមីស៊ីលទាំងអស់នេះគឺជាមូលហេតុសំខាន់មួយដែលអ៊ីរ៉ង់អាចវាយប្រហារទៅលើប្រទេសជិតខាងជាច្រើននៅតំបន់មជ្ឈិមបូព៌ាដើម្បីឆ្លើយតបវិញបន្ទាប់ពីមានការបាញ់មីស៊ីលនិងដ្រូនយ៉ាងច្រើនទៅលើមូលដ្ឋានអាមេរិកនិងអ៊ីស្រាអែលផលប៉ះពាល់ដែលបានកើតឡើងមូលដ្ឋានអាកាស Al Dasra Air Base នៅប្រទេស United Arab Emirates ត្រូវបានវាយប្រហារហើយមានមនុស្សម្នាក់ស្លាប់ដោយសារសំណល់បែកខ្ទេចនៃគ្រាប់នៅប្រទេសបារ៉ែនទីបញ្ជាការកងទ័ពជើងនឹកអាមេរិក United States Fifth Fleet ត្រូវបានកំណត់ជាគោលដៅផ្ទាល់ប្រទេសកាតាបានប្រើប្រព័ន្ធការពារអាកាសដើម្បីបំផ្លាញមីស៊ីលដែលកំពុងចូលមកប្រទេសកូវ៉ែតបានបិទអាកាសយានដ្ឋាននិងលំហអាកាសទាំងមូលជាបណ្ដោះអាសន្នក្នុងពេលដូចគ្នានេះស៊ីរ៉ែនពើរូមីនបានរត់ទូទាំងប្រទេសអ៊ីស្រាអែលខណៈដែលការបាញ់ទប់មីស៊ីលនៅលើអាកាសកើតឡើងជាច្រើន
ធ្វើឲ្យមេឃនៅលើទីក្រុង Tel Aviv និង Jerusalem ពេញទៅដោយពន្លឺពីការបាញ់តប់ប៉ុន្តែពីទស្សនៈរបស់អាមេរិកគេត្រូវសួរថាទោះបីជានាវាចម្បាំងអ៊ីរ៉ង់ទាំងអស់ត្រូវបានបំផ្លាញក៏ដោយអ៊ីរ៉ង់នៅតែអាចបង្កការខូចខាតអ្វីខ្លះដល់កងទ័ពជើងទឹកអាមេរិកយុទ្ធសាស្ត្ររបស់អ៊ីរ៉ង់មិនមែនចង់ប្រឈមមុខផ្ទាល់ជាមួយអាមេរិកទេពួកគេពឹងផ្អែកលើអ្វីដែលហៅថា asymmetric warfare ឧទាហរណ៍មាននាវាចំនួនធម្មតាពីរគ្រឿងកំពុងធ្វើដំណើរនៅជិតនាវាផ្ទុកយន្តហោះអ្វីមើលទៅធម្មតាទាំងអស់ប៉ុន្តែពេលជើងប៊ូតុងមួយទ្វារកុងតឺន័រដឹកទំនិញបើកឡើងហើយមានមីស៊ីលបាញ់ចេញពីក្នុងនោះនេះគឺជាមីស៊ីលប្រឆាំងនាវាដែលអ៊ីរ៉ង់ផលិតដោយខ្លួនឯងដែលទោះបីជាមានទំហំតូចក៏នៅតែអាចបង្កការខូចខាតធ្ងន់ធ្ងរបានបន្ទាប់ពីនោះភ្លាមនឹងមានដ្រូនជាច្រើនហោះនៅកម្ពស់ទាបនិងទូកវាប្រហារលបឿនលឿនចេញពីក្នុងនាវាដឹកទំនិញមិនត្រឹមតែប៉ុណ្ណោះអ៊ីរ៉ង់ក៏មាននាវាមុជទឹកតូចៗផងដែរនាវាមុជទឹកតូចទាំងនេះអាចបាញ់ថតពីដូចេញជាបន្តបន្ទាប់ក្នុងពេលខ្លីប្រសិនបើការវាប្រហារនេះអាចឆ្លងកាត់ប្រព័ន្ធការពាររបស់ក្រុមនាវាចម្បាំងការពារនាវាផ្ទុកយន្តហោះបានហើយសូម្បីតែវាអាចវាយបានត្រឹមតែ 10% ក៏ដោយវាអាចបង្កការខូចខាតបានដែរវាអាចមិនធ្វើឲ្យនាវាផ្ទុកយន្តហោះលេខទឹកទេប៉ុន្តែអាចធ្វើឲ្យវាខូចខាតដល់កម្រិតដែលធ្វើឲ្យតំបន់សមុទ្រនោះក្លាយជាកន្លែងគ្រោះថ្នាក់សម្រាប់កងទ័ពអាមេរិកในក្នុងការធ្វើប្រតិបត្តិការឥឡូវនេះមកមើលយុទ្ធសាស្ត្រសំខាន់4យ៉ាងដែលអ៊ីរ៉ង់អាចប្រើយុទ្ធសាស្ត្រទី1ការវាយប្រហារជាក្រុមយុទ្ធសាស្ត្រដែលល្បីបំផុតគឺការវាយប្រហារជាក្រុមកងទ័ពជើងទឹករបស់ Islamic Revolutionary Guard Corps មានទូកវាយប្រហារតូចល្បឿនលឿនរាប់រយគ្រឿងដែលបំពាក់ដោយកំភ្លើងធំរ៉ុកែតនិងមីស៊ីលប្រឆាំងនាវាគោលបំណងគឺសាមញ្ញប៉ុន្តែគ្រោះថ្នាក់ជំនួសឲ្យការប្រយុទ្ធមួយទល់មួយជាមួយនាវាចម្បាំងអាមេរិកដែលពួកគេអាចចាញ់អ៊ីរ៉ង់នឹងបញ្ជូនទូកតូចរាប់10គ្រឿងវាយប្រហារពីគ្រប់ទិសក្នុងពេលតែមួយគោលដៅគឺធ្វើឲ្យប្រព័ន្ធការពារនាវាអាមេរិកដូចជា Phalanx CIWS មិនអាចទប់ទល់បានព្រោះមានគោលដៅច្រើនពេកក្នុងពេលតែមួយយុទ្ធសាស្ត្រទី2ដាក់មីនក្នុងច្រកសមុទ្រយុទ្ធសាស្ត្របន្ទាប់គឺអ្នកសម្លាប់ស្ងៀមស្ងាត់គឺការដាក់មីនសមុទ្រនៅក្នុង Strait of Hormuz ទីនេះគឺជាច្រកសំខាន់បំផុតសម្រាប់ការដឹកជញ្ជូនប្រេងរបស់ពិភពលោកអ៊ីរ៉ង់មានមីនសមុទ្ររាប់ពាន់គ្រាប់រួមទាំងមីនឆ្លាតវៃដែលអាចស្ដាប់សំឡេងម៉ាស៊ីននាវាសត្រីក្នុងសង្គ្រាមអ៊ីរ៉ង់អាចប្រើនាវាមុជទឹកទូកតូចឬសូម្បីតែនាវាពាណិជ្ជកម្មធម្មតាដើម្បីដាក់មីនក្នុងផ្លូវដឹកជញ្ជូននាវាគោលដៅមិនមែនតែយោធាប៉ុណ្ណោះទេប៉ុន្តែជាផ្នែកសេដ្ឋកិច្ចផងដែរវាអាចរករាងការធ្វើដំណើររបស់កងទ័ពជើងទឹកអាមេរិកនិងធ្វើឲ្យតម្លៃប្រេងពិភពលោកឡើងខ្លាំងយុទ្ធសាស្ត្រទី3តំបន់សម្លាប់យុទ្ធសាស្ត្រទី3គឺការប្រើអត្ថប្រយោជន៍ពីភូមិសាស្ត្រឆ្នេរសមុទ្ររបស់អ៊ីរ៉ង់មានភ្នំនិងដីរឹងដែលល្អសម្រាប់លាក់ប្រព័ន្ធបាញ់មីស៊ីលអ៊ីរ៉ង់ក៏ប្រើយុទ្ធសាស្ត្របាញ់ហើយរត់ដោយប្រើរថយន្តដឹកមីស៊ីលពួកគេបាញ់មីស៊ីលហើយភ្លាមផ្លាក់ទីធ្វើកន្លែងលាក់ថ្មីមុនពេលកងទ័ពអាមេរិកអាចរកឃើញទីតាំងបានយុទ្ធសាស្ត្រ4ការវាយប្រហារបែបលាក់ខ្លួន ambush យុទ្ធសាស្ត្រចុងក្រោយគឺការគំរាមកំហែងពីនាវាមុជទឹកតូចសមុទ្រ Persian Gulf មានជម្រៅមិនសូវជ្រៅទេដែលធ្វើឲ្យនាវាមុជទឹកនុយក្លេអ៊ែរធំរបស់អាមេរិកពិបាកប្រតិបត្តិការប៉ុន្តែវាផ្ទុយទៅវិញគឺល្អសម្រាប់នាវាមុជទឹកតូចប្រភេទម៉ាស៊ីន diesel អគ្គិសនីរបស់អ៊ីរ៉ង់ដូចជា Qadir Class Submarineនាវាមុជទឹកតូចទាំងនេះអាចស្ថិតស្ងៀមនៅបាតសមុទ្ររងចាំឲ្យគោលដៅហែលឆ្លងកាត់ខាងលើហើយបន្ទាប់មកបាញ់ torpedo ចិនភ្លាមនេះគឺជាវិធីវាយប្រហារបែបភ្ញាក់ផ្អើលដែលមានគោលដៅបំផ្លាញទ្រព្យសម្បត្តិយោធាសំខាន់ដូចជានាវាផ្ទុកយន្តហោះឬនាវាចម្បាំងនាវាមុជទឹកតូចទាំងនេះមានទំហំតូចនិងបង្កើតសំឡេងតិចធ្វើឲ្យវាពិបាកណាស់ក្នុងការរកឃើញដោយប្រព័ន្ធស៊ូណានាវា Qadir Class អាចទៅដាក់ទីតាំងសំខាន់ជិតច្រកសមុទ្រយោធាសំខាន់ដូចជា Strait of Hormuz វាត្រូវបានបំពាក់ដោយ torpedo ទំហំធំហើយក៏អាចដាក់មីនសមុទ្របានផងដែរនាវាទាំងនេះអាចរងចាំលាក់ខ្លួននៅកន្លែងដែលគេរំពឹងថានាវាផ្ទុកយន្តហោះអាមេរិកនឹងធ្វើដំណើរឆ្លងកាត់បន្ទាប់មកវាអាចបាញ់ torpedo ជាក្រុមដើម្បីវាយទៅលើផ្នែកខាងក្រោមនាវានិងប្រព័ន្ធជំរុញរបស់នាវាផ្ទុកយន្តហោះបើមានការបាញ់ torpedo បានជោគជ័យទៅលើនាវាផ្ទុកយន្តហោះវាអាចធ្វើឲ្យប្រតិបត្តិការហោះហើរនៅលើនាវាខូចខាតឬផ្អាកបាននេះនឹងកាត់បន្ថយសមត្ថភាពរបស់កងទ័ពជើងទឹកអាមេរិកក្នុងការប្រើអំណាចអាកាសនៅតំបន់នោះបន្ថែមពីនេះនាវាទាំងនេះក៏អាចដាក់មីនក្រោមទឹកនៅតាមផ្លូវសមុទ្រសំខាន់ផងដែរវាអាចបង្ខំឲ្យនាវាចម្បាំងអាមេរិកចូលទៅក្នុងតំបន់ដែលបានរៀបចំជាមុនសម្រាប់ការវាយប្រហារបន្ទាប់មកអ៊ីរ៉ង់អាចបន្តវាយប្រហារដោយមីស៊ីលនិង drone យុទ្ធសាស្ត្រ5ការគំរាមកំហែងពីអាកាស drone warfare យើងមិនអាចមើលរំលងការគំរាមកំហែងពីលើអាកាសបានទេនេះគឺជាសង្គ្រាម drone ប្រទេសអ៊ីរ៉ង់បានវិនិយោគយ៉ាងខ្លាំងដើម្បីក្លាយជាមហាអំណាច drone មួយនៅតំបន់មជ្ឈិមបូព៌ាក្នុងសង្គ្រាមអ៊ីរ៉ង់អាចប្រើ UAV ឬ drone មិនត្រឹមតែសម្រាប់ស៊ើបការប៉ុណ្ណោះទេប៉ុន្តែជាអាវុធបំផ្លាញផងដែរដែលហៅថា loitering munitions ឬ drone អត្តឃាតយុទ្ធសាស្ត្រគឺបាញ់ drone ជាច្រើនជាក្រុមធំដើម្បីឲ្យវាទៅបុកគោលដៅសំខាន់លើនាវាអាមេរិកដូចជាប្រព័ន្ធរ៉ាដានិងផ្ទៃហោះយន្តហោះ flight deck គោលដៅគឺធ្វើឲ្យប្រព័ន្ធស៊ើបរកនិង sensor របស់កងទ័ពជើងទឹកអាមេរិកងងឹតហើយបញ្ឈប់ប្រតិបត្តិការហោះហើរ
នៅពេលនោះនាវាចម្បាំងនឹងងាយរងការវាយប្រហារដោយមីស៊ីលយុទ្ធសាស្ត្រ6វាយប្រហារមូលដ្ឋានយោធាកងទ័ពជើងទឹកអាមេរិកពឹងផ្អែកលើកំពង់ផតនៅប្រទេស Bahrain និងការការពារពីអាកាសពីមូលដ្ឋាននៅ Qatar ដើម្បីបន្តប្រតិបត្តិការនៅតំបន់ប្រទេសអ៊ីរ៉ង់មានស្តុកមីស៊ីល ballistic ធំបំផុតនៅមជ្ឈមបូព៌ាយុទ្ធសាស្ត្ររបស់ពួកគេគឺបាញ់មីស៊ីលជាច្រើនទៅលើទីបញ្ជាការនិងមូលដ្ឋានផ្គត់ផ្គង់យោធាទាំងនេះគោលដៅមិនមែនតែបំផ្លាញអគារប៉ុណ្ណោះទេប៉ុន្តែដើម្បីកាត់ផ្តាច់ការផ្គត់ផ្គង់ដល់កងទ័ពជើងទឹកអាមេរិកដូចជាប្រេងអ៊ីនធឺណិតក្របសភាវុធនិងទីបញ្ជាការបើនាវាចម្បាំងអាមេរិកគ្មានកំពង់ផតឲ្យចូលចតពួកវាមិនអាចបន្តសកម្មភាពនៅក្នុង Persian Gulf បានទេគោលដៅសំខាន់ដែលអ៊ីរ៉ង់អាចវាយប្រហារយុទ្ធសាស្ត្រយោធារបស់អ៊ីរ៉ង់អាចប្រើការវាយប្រហារចម្លុះដោយបញ្ចូលគ្នារវាងមីស៊ីល drone និងកម្លាំងសម្ព័ន្ធឬ proxy forces គោលដៅសំខាន់អាចរួមមាន Al Udeid Air Base Naval Support Activity Bahrain មូលដ្ឋានយោធាអាមេរិកជាច្រើននៅអ៊ីរ៉ាក់ Al Dhafra Air Base វិធីសាស្ត្រនេះបង្ហាញពីគោលបំណងធំរបស់ទីក្រុង Tehran គឺទប់ស្កាត់ការជ្រៀតជ្រែងយោធារបស់អាមេរិកវាយតបយ៉ាងខ្លាំងបើមានសង្គ្រាមនិងបង្ហាញឥទ្ធិពលរបស់ខ្លួននៅតំបន់មូលដ្ឋានយោធាដែលអាចជាគោលដៅសំខាន់មួយចំណោមគោលដៅដែលអាចកើតឡើងបំផុតក្នុងការប៉ះទង្គិចដោយផ្ទាល់គឺ Al Udeid Air Base នេះគឺជាមូលដ្ឋានយោធាអាមេរិកធំបំផុតនៅមជ្ឈមបូព៌ាដែលមានទាហានអាមេរិកប្រហែល 8,000 នាក់វាក៏ជាទីបញ្ជាការរបស់តំបន់របស់ United States Central Command ផងដែរមូលដ្ឋាននេះមានតួនាទីសំខាន់ក្នុងការគាំទ្រប្រតិបត្តិការអាកាសនៅទូទាំងតំបន់និងជាចំណុចសំខាន់មួយរបស់យុទ្ធសាស្ត្រយោធារបស់អាមេរិកបើមីស៊ីលប្រើប្រព័ន្ធផ្ទុះជិតគោលដៅ Proximity Fuse វាអាចផ្ទុះនៅលើអាកាសបន្តិចលើផ្ទៃដីដែលគេហៅថា Airburst វាធ្វើឲ្យតំណែងផ្ទុះរាលដាលកាន់តែធំហើយបង្កការខូចខាតនៅតំបន់ធំជាងមុនការផ្ទុះបែបនេះអាចបំផ្លាញអគារដែលមិនមានការការពារយ៉ាងងាយនិងគ្រោះថ្នាក់ខ្លាំងចំពោះមនុស្សដែលគ្មានការការពារសម្ពាធផ្ទុះខ្លាំងអាចឡើងដល់ប្រហែល100ដល់300 psi ដែលអាចបំផ្លាញកន្លែងផ្ទុកយន្តហោះដែលមានការការពារឃ្លាំងអ៊ីនធឺណិតនិងទីបញ្ជាការយោធាបើវាត្រូវគោលដៅដោយផ្ទាល់អាស្រ័យលើទីតាំងដែលមីស៊ីលត្រូវបានបញ្ចេញវាអាចក្លាយជាការគំរាមកំហែងពិតប្រាកដចំពោះមូលដ្ឋានយោធាអាមេរិកសំខាន់ៗនៅតំបន់ឈូងសមុទ្រនៅប្រទេសបារ៉ៃនមូលដ្ឋាន Naval Support Activity Bahrain គឺជាទីបញ្ជាការរបស់ United States Naval Forces Central Command និង United States Fifth Fleet មានទាហានអាមេរិកជាង 9,000 នាក់នៅទីនោះវាក៏ជាមូលដ្ឋាននាវាចម្បាំងអាមេរិកតែមួយគត់ដែលស្ថិតនៅលើដីក្នុងតំបន់មជ្ឈមបូព៌ាកំពង់ផតរបស់វាអាចទទួលបាននាវាធំៗដូចជា aircraft carrier និងនាវាចម្បាំងដឹកទាហានលើទឹកដូច្នេះវាគឺជាចំណុចសំខាន់ណាស់សម្រាប់ប្រតិបត្តិការនាវាចម្បាំងដោយសារតួនាទីសំខាន់នេះប្រទេសអ៊ីរ៉ង់អាចកំណត់វាជាគោលដៅពួកគេក៏អាចវាយប្រហារនាវាចម្បាំងអាមេរិកដែលស្ថិតនៅកំពង់ផតឬកំពុងធ្វើប្រតិបត្តិការនៅជិតនោះផងដែរអ៊ីរ៉ង់មានមីស៊ីល cruise ប្រឆាំងនាវាជាច្រើនដែលអាចបាញ់ចេញពីឆ្នេរសមុទ្រឬពីនាវាចម្បាំងអាវុធទាំងនេះអាចគំរាមកំហែងដល់អំណាចកងទ័ពជើងទឹកអាមេរិកនៅក្នុង Persian Gulf អ៊ីរ៉ង់ក៏អាចប្រើកម្លាំងសម្ព័ន្ធដូចជាក្រុម Houthis នៅប្រទេសយេម៉ែននិងក្រុមយោធាដែលគាំទ្រអ៊ីរ៉ង់នៅអ៊ីរ៉ាក់ដើម្បីវាយប្រហារដោយប្រយោជន៍ឬបង្កភាពអស្ថិរភាពនៅក្នុងបារ៉ៃនផងដែរនៅប្រទេស Kuwait អាមេរិកមានវត្តមានយោធាខ្លាំងនៅ Camp Arif John និង Ali Al Salem Air Base មូលដ្ឋានទាំងនេះមានទាហានប្រហែល 13,500 នាក់គិតត្រឹមឆ្នាំ2021ហើយវាគឺជាចំណុចសំខាន់សម្រាប់ប្រតិបត្តិការនិងការផ្គត់ផ្គង់យោធាជាពិសេសសម្រាប់បេសកកម្មអាមេរិកនៅអ៊ីរ៉ាក់និងតំបន់ឈូងសមុទ្រទាំងមូលអាវុធដែលអាចប្រើនៅក្នុងការវាយប្រហារនេះក៏មានមីស៊ីលប្រឆាំងនាវាដែលផលិតក្នុងសម័យសង្គ្រាមត្រជាក់មីស៊ីលទាំងនេះមាន solid booster និងម៉ាស៊ីនអ៊ីនធឺណិតលាវដែលត្រូវបានបង្កើតឡើងក្នុងសម័យសង្គ្រាមត្រជាក់ហើយនៅតែអាចប្រើសម្រាប់បេសកកម្មវាយប្រហារបាននៅពេលបាញ់បង្ហោះដំណើរការទី1នៃរ៉ុកេតនឹងបាញ់ម៉ាស៊ីនប្រហែល2ទៅ3វិនាទីបន្ទាប់មកដំណើរការទី2នឹងបន្តហោះទៅមុខវាប្រើរ៉ាដាបែបអាណាឡុកដើម្បីស្វែងរកគោលដៅនៅពេលចាប់គោលដៅបាននិងត្រៀមរួចវាអាចបំផ្លាញនាវាដែលប្រើក្បាលគ្រាប់ប្រភេទ hollow shape charge ប្រសិនបើវាប៉ះនាវាដឹកទំនិញនៅមុំត្រឹមត្រូវវាអាចបំផ្លាញឬធ្វើឲ្យនាវាលិចបានសេណារីយ៉ូទី2គឺការប្រើមីស៊ីលសម័យសូវៀតមួយដែលអ៊ីរ៉ង់បានកែប្រែឲ្យក្លាយជាមីស៊ីលប្រឆាំងនាវាមីស៊ីល SA-2 ដែលបានកែប្រែនេះអាចបាញ់ចេញពីចម្ងាយប្រហែល45គីឡូម៉ែត្រឬ28ម៉ាឥលពីគោលដៅឧទាហរណ៍ប្រសិនបើនាវាពិឃាតរបស់អាមេរិកកំពុងធ្វើដំណើរឆ្លងកាត់សមុទ្រក្រហមហើយត្រូវបានបាញ់មីស៊ីលប្រឆាំងនាវាទាំងនេះអាចហោះបានល្បឿនប្រហែល Mach 3.5 លឿនជាងសំឡេងជាង3ដងកន្លះសកម្មភាពបែបនេះអាចបង្កើតសម្ពាធផ្លូវចិត្តនិងរំខានដល់ផ្លូវពាណិជ្ជកម្មសមុទ្រនិយាយពីប្រទេសអ៊ីរ៉ាក់មានមូលដ្ឋានយោធារបស់អាមេរិកជាច្រើនស្ថិតនៅជិតព្រំដែនខាងលិចរបស់អ៊ីរ៉ង់ដោយសារតែវានៅជិតបែបនេះមូលដ្ឋានទាំងនោះស្ថិតក្នុងចម្ងាយដែលអ៊ីរ៉ង់អាចបាញ់មីស៊ីលទៅដល់បានដែលធ្វើឲ្យស្ថានភាពសន្តិសុខក្នុងតំបន់កាន់តែស្មុគស្មាញកម្លាំងមីស៊ីលរបស់អ៊ីរ៉ង់ត្រូវបានចែកចាយនៅតាមមូលដ្ឋានក្រោមដីដែលមានការការពារខ្លាំងនិងប្រព័ន្ធបាញ់ចល័តការរៀបចំបែបនេះធ្វើឲ្យពួកគេមានសមត្ថភាពខ្ពស់និងអាចវាយប្រហារភ្លាមៗដោយការភ្ញាក់ប្រហែលប្រព័ន្ធបាញ់ទាំងនេះត្រូវបានរចនាឡើងដើម្បីអាចទប់ទល់ការវាយប្រហារមុននិងវាយតបវិញបានយ៉ាងឆាប់រហ័សចំពោះគោលដៅប្រសិនបើមានសង្គ្រាមអ៊ីរ៉ង់អាចនឹងព្យាយាមធ្វើឲ្យប្រតិបត្តិការអាកាសរបស់អាមេរិកពិការភាពដោយវាយប្រហារទៅលើផ្លូវហោះហើរកន្លែងស្តុកប្រេងឥន្ធនៈកន្លែងចតយន្តហោះមជ្ឈមណ្ឌលបញ្ជាការនិងមជ្ឈមណ្ឌលផ្គត់ផ្គង់សម្ភារៈ
គោលបំណងគឺបន្ថយសមត្ថភាពប្រយុទ្ធរបស់អាមេរិកឲ្យបានលឿននិងកាត់បន្ថយសមត្ថភាពឆ្លើយតបទៅវិញជួបគ្នាវីដេអូក្រោយអរគុណជម្រាបលា